ជម្រាបសួរប្រិមត្តអ្នកនិយមតាមដានស្ដាប់ព្រមមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាតុបឡើងជាប់ហើយអ្នកនាងខាត់សុខឹមចេញវីដេអូដាក់ចំលើបញ្ហាតម្លៃបងថ្លៃសាលារៀនត្រឹមតាមថ្នាក់អនឡាញបាទអត់មានឃើញចោះសោះរហូតអ្នកនាងបានបោះពាក្យសម្ដីធ្ងន់ធ្ងរយ៉ាងដូចនេះថា បងប្អូនជាទីគោរពរាប់អានបាទមួយរយៈចុងក្រោយនេះមិនទាន់មានការចូលរួចបាទចូលរៀននៅឡើយទេដូច្នេះបកក្រសួងក៏តម្រូវឲ្យមានការរៀនតាមអនឡាញធម្មតាហើយការប្រកាសបាទនៅពេលថ្មីថ្មីនេះបាទសាលាមួយចំនួនក៏យកតម្លៃថ្លៃដូចដើមនិងសាលាមួយចំនួនក៏មានការចុះតម្លៃចំណែកអ្នកស្រីខាត់សុខឹមវិញក៏កាត់ទុកមិនសុខចិត្តបាទចំពោះរឿងនេះផងដែរបាទដូច្នោះក៏មកប្រិយមិត្តរបស់យើងរងចាំយូ សូមមេត្តាជួយសាប់ស្ក្រាយនិងឡៃនៅថ្ងៃនេះផងដែរតារាពហុជំនាញគឺអ្នកនាងខាត់សុខឹមបានចេញវីដេអូប្រតិកម្មទៅលើការបងថ្លៃសាលានៅក្នុងសម័យកាលកូវីដដោយអ្នកនាងបានលើកឡើងថាសាលាទាំងអស់គួរណាទម្លាក់តម្លៃបងថ្លៃសាលាបន្តិចទៅព្រោះរៀនត្រឹមតាមអនឡាញទេសាលាមិនចំណាយច្រើននោះទេជាក់ស្ដែងអ្នកនាងខាត់សុខឹមក៏បានលើកឡើងទៀតថា ព្រឹកមិញហ្នឹងបានទៅបងថ្លៃបើបងលុយសាលាឲ្យកូនគាត់រៀនថ្នាក់ទី 10 នៅក្នុងតម្លៃ $700ហើយអ្នកនាងមិនសប្បាយចិត្តសោះ ព្រោះមិនសមនឹងដល់ថ្នាក់នេះទេកូនក៏រៀនមិនសូវពេញលេងហើយមិនសូវចេះទេរៀនតាមអនឡាញនឹងនោះហើយសម័យកាលកូវីដរកស៊ីក៏ពិបាកបើមិនសូវបានដែរចំណូលក៏ធ្លាក់ចុះទៀតផងបើចង់ដឹងនៅក្នុងរឿងនេះបើពិតជាបើមានការសោកស្ដាយ អ្នកនាងខាត់សុខឹមបានប្រតិកម្មបាទជាមួយនឹងសាលាខាងលើតែអ្នកនាងមិនបានបញ្ជាក់ឈ្មោះថាសាលាណាមួយទេដែលកូនរបស់អ្នកនាងរៀនហើយទៀមទានៅក្នុងតម្លៃថ្លៃបែបនេះនោះការបញ្ជាក់បងប្អូនប្រកាសជាបានជ្រាបបាទជាមួយនឹងការសិក្សាតាមអនឡាញបាទដែលក្រសួងអប់រំយុវជននិងកីឡាតម្រូវមួយរយៈពេលចុងក្រោយនេះបាទដោយសារតែកុំឲ្យមានការរីករាលដាលនៃជំងឺកូវីដ-19 បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLikeខ្ញុំបាទសូមអរគុណនិងសូមគោរពលា